សេនាធិការជនជាតិមិត្តរៃពាក់ព័ន្ធទៅនឹងព័ត៌មានកីឡាអន្តរជាតិក្នុងនោះកីឡាករ Messi បានបន្តកិច្ចសន្យាជាមួយនឹងក្លឹប FC Barcelona រយៈពេល5ឆ្នាំក៏ប៉ុន្តែកាត់ប្រាក់ពលកម្មប្រមាណពាក់កណ្ដាលនៃប្រាក់ពលកម្មដែលធ្លាប់មានកីឡាករខ្សែប្រយុទ្ធជួមុខលីអូណែល Messi បានព្រមព្រៀងកិច្ចសន្យាថ្មីរយៈពេល5ឆ្នាំជាមួយនឹងក្លឹប FC Barcelona តែត្រូវបានកាត់ប្រាក់ពលកម្មចំនួន 50% ផងដែរកីឡាករសញ្ជាតិអាសង់ទីនវ័យ34ឆ្នាំខាងលើនេះបានព្រមព្រៀងបន្តកិច្ចសន្យាថ្មីនៅទឹកដីកីឡាដ្ឋានខេមនូរហូតដល់ឆ្នាំ2026ជាបន្តទៀតនិងមានការព្រមព្រៀងកាត់ប្រាក់ខែចំនួនពាក់កណ្ដាលនៃប្រាក់ដែលធ្លាប់ទទួលបានពីមុនកិច្ចសន្យាថ្មីនេះដែរត្រូវបានធ្វើឡើងរវាង Messi និងប្រធានក្លឹប FC Barcelona នៅថ្ងៃពុធទី14ខែកក្កដាឆ្នាំ2021នៅពេលកិច្ចសន្យាចាស់បានផុតកំណត់កាលពីខែមិថុនាឆ្នាំ2021នេះដែលទទួលបានប្រាក់ឈ្នួលប្រមាណ123លានផោននៅក្នុងមួយឆ្នាំកិច្ចសន្យាថ្មីនេះដែរបានធ្វើឲ្យក្លឹបនៅបារាំង Paris Saint-Germain ក៏ដូចជាក្លឹប Manchester City ដែលស្ថិតក្រោមការបង្វឹករបស់លោក Pep Guardiola រួមទាំងក្លឹបនៅ League Major League Soccerមានការខកចិត្តជាខ្លាំងត្បិតធ្លាប់បានតាក់ទង Messi ជាយូរមកហើយនៅពេលដែលកីឡាករ Top Scorer នៅក្នុងក្លឹប FC Barcelona មួយនេះបន្តរួមរស់ជាមួយនឹងក្លឹបបន្តទៀត